Okay, everyone. Today we have one topic that the title is about newspaper reading. ជាថ្ងៃនេះយើងនេះសិក្សាអំពីអត្ថបទមួយទៀតនេះដែលនិយាយអំពី newspaper reading នេះការអានកាសែតអញ្ចឹងដើម្បីពង្រីកនេះនៅ vocabulary នេះឲ្យបានច្រើនឲ្យបានទូលំទូលាយណាយើងទាំងអស់គ្នាគួរតែព្យាយាមអានកាសែតឬអត្ថបទផ្សេងៗនេះមិនថាកាសែតមិនថាសៀវភៅទេអញ្ចឹងឲ្យតែនេះយើងអានយើងអាចពង្រីកនៅ vocabulary របស់យើងឲ្យកាន់តែប្រសើរជាងមុន in order to speak English we have to try to find other book to read and then we can improve our vocabulary more and more okay I think there are many ways we have to improve our vocabulary like reading book reading novel reading newspaper and so on so now let's start with me to write the paragraph writing the topic is newspaper reading អញ្ចឹងយើងមកចាប់ដើមនៅអត្ថបទជាមួយគ្នាដែលនិយាយអំពី newspaper reading okay now start to study word and phrases the first word is newspaper newspaper ជាពាក្យនាមយើងប្រែថាកាសែតណាកាសែត okay out my age out my age នេះយើងប្រែថាគ្រប់វ័យណាគ្រប់វ័យទាំងអស់ណា benefit ជាពាក្យនាមអត្ថប្រយោជន៍ឬក៏ផលប្រយោជន៍ហ្នឹងណា benefit derived derived ថាពាក្យវាជាកិរិយាសព្ទយើងប្រែថាទាញយកណាឬក៏លទ្ធផលដែលយកបានderived besides besides មានអក្សរ s ណាអញ្ចឹង besides មាន2ណា besides មួយអត់ s besides មួយមាន s besides មាន s នេះជា preposition យើងប្រែថាក្រៅពីណាbesides ក្រៅពី improve ណា improve វាថ្នាក់ពាក្យជា transitive verb យើងប្រែថាធ្វើឲ្យប្រសើរឡើងឬក៏ធ្វើឲ្យរីកចម្រើនឡើងណាយើងប្រែអត្ថន័យទៅតាមកលៈទេសៈណានៃប្រយោគរបស់វា come across ណា come across នៅទីនេះយើងប្រែថាជួបណាមិនមែនឆ្លងកាត់ទេណា come across យើងប្រែទៅតាមន័យវាគឺប្រែថាជួបណា strengthen ណា strengthen ថ្នាក់ពាក្យជា intransitive verb ខ្ញុំសរសេរអក្សរកាត់ឲ្យ iv ណាយើងប្រែថាពង្រឹងណាធ្វើឲ្យរឹងមាំឡើងណាstrengthen broadens ណាវាថ្នាក់ពាក្យជាកិរិយាសព្ទដែរយើងប្រែថាពង្រីកណាធ្វើឲ្យរីកចម្រើន broadens outlook outlook នេះវាមានន័យថាជាកន្លឹះណាជាកន្លឹះណាជា key ណាហ្នឹងជាកន្លឹះ well informed ណា well informed យើងប្រែថាដឹងឲ្យច្បាស់ណាយល់ឲ្យច្បាស់well informed inform ហ្នឹងយើងប្រែវាទៅទេយើងប្រែថាដល់ដំណឹងឬក៏បញ្ជូនណា well informed យើងប្រែវាជា clear មួយយើងថាដឹងឲ្យច្បាស់ណាយល់ឲ្យច្បាស់ events event ហ្នឹងថ្នាក់ពាក្យជានាមយើងប្រែថាព្រឹត្តិការណ៍ណាហេតុការណ៍ណាក៏បានដែរ general knowledge ណា general knowledge ណាយើងប្រែថាចំណេះដឹងទូទៅណា general ហ្នឹងជាទូទៅយើងប្រែថាជាទូទៅណា knowledge ចំណេះដឹងណាឬក៏ចំណេះវិជ្ជាអញ្ចឹងយើងប្រែវាជា clear មួយមកណា general knowledge ណាចំណេះដឹងទូទៅ try ណា to do research try to do research ណាព្យាយាមស្រាវជ្រាវណា research ហ្នឹងប្រែថាការស្រាវជ្រាវអញ្ចឹងយើងដាក់ do នៅពេលខាងមុខវាក្លាយជាកិរិយាសព្ទណា to do research ណាព្យាយាមស្រាវជ្រាវ document document ថាពាក្យជានាមណាយើងប្រើថាឯកសារផ្សេងណា document line and diff line ហ្នឹងហើយនឹង diff ណាយើងប្រែវាមកខ្វាក់ line ហ្នឹងខ្វាក់ងងឹតណា diff យើងប្រែថាគួរឬក៏ថ្លង់អញ្ចឹង line and diff យើងប្រែថាខ្វាក់និងថ្លង់ advice ណា able advice able attitude ណាដែលគួរធ្វើណាដែលគួរធ្វើណាដែលអាចធ្វើទៅបាន okay now our word and phrase come to the end so we move to
translate the text together in order to translate we have to read one sentence and then we translate one sentence into my language. So the first sentence is reading newspaper is it good for students or the learners of English of my age. Okay នៅទីនេះខ្ញុំសរសេរដាក់អស់ណាពីរដងដោយសារតែនៅវាបែងចែកនៃកម្មសិទ្ធិណា yes មើល reading newspaper is good for students and all the learners of English of my age. reading newspaper ណាការអានកាសែតគឺវាល្អណាស់ណាសម្រាប់សិស្សនិស្សិតណាហើយនឹងអ្នករៀនណាភាសាអង់គ្លេសទាំងអស់គ្រប់ស្រទាប់គ្រប់វណ្ណៈណាគ្រប់វ័យយើងប្រើតែអញ្ចឹងណា yeah because I am also the learner of English too ដោយសារតែខ្ញុំក៏ជាអ្នករៀនភាសាអង់គ្លេសណាមួយអ្នកផងដែរ There are many benefits derived from reading newspaper. There are many benefits derived from reading newspaper. វាប្រែថាមានអត្ថប្រយោជន៍ជាច្រើនណាដែលទទួលបានពីការអានកាសែតណា Yeah ដូចខាងក្រោម Okay newspaper reading beside other benefits help me to improve my English អញ្ចឹងថាការអានកាសែតហ្នឹងណាទទួលបាននៅអត្ថប្រយោជន៍ណាផ្សេងៗណាដូចជាណា help me to improve my English ឃើញទេជួយខ្ញុំឲ្យណាពង្រីកណាឲ្យភាសាអង់គ្លេសរបស់ខ្ញុំកាន់តែប្រសើរឡើងណា wherever I come across a new word wherever យើងប្រើថាកន្លែងណាក៏ដោយណាទីណាក៏ដោយ come across នៅទីនេះខ្ញុំបានបកប្រែហើយណាប្រែតែជួបណាមិនឆ្លងកាត់ទេណាណាទីណាក៏ដោយកន្លែងណាក៏ដោយណាពេលដែលខ្ញុំជួបពាក្យថ្មីណា I usually underline it and refer to the dictionary ណាខ្ញុំជាធម្មតាយើងប្រើថា usually យើងកុំប្រើតែយើងប្រើថាជាធម្មតាណា underline នេះគូបន្ទាត់ណាពេលណាក៏ដោយទីកន្លែងណាក៏ដោយពេលដែលខ្ញុំជួបណានៅពាក្យថ្មីខ្ញុំជាធម្មតាគឺគូបន្ទាត់ពីក្រោមវា and refer to the dictionary ហើយណាយើងយកណាពាក្យហ្នឹងទៅឆែកនៅក្នុងវចនានុក្រមណា refer to ណាប្រែថាយកទៅលើអាស្រ័យទៅលើ Okay This new newspaper readings not only strengthen my vocabulary but also improve my English and broaden my outlook. This newspaper reading not only strengthen my vocabulary យើងប្រែវាណាពាក្យកណ្ដាលហ្នឹងសិនមកគឺថាការអានកាសែតនេះមិនត្រឹមតែណាពង្រឹងវាយស័ព្ទរបស់ខ្ញុំតែប៉ុណ្ណោះទេឃើញទេអញ្ចឹងពាក្យថា but ហើយនឹង also ហ្នឹងវាវេទនពាក្យវាជា conjunctive គេហៅថាជា correlative ណាជា conjunctive វាគឺជាឆ្នប់សម្រាប់ចប់គូគូកងគេហៅថាឬក៏គេហៅយ៉ាងថា fan voice ណាអញ្ចឹងគេថាការអានភាសាហ្នឹងមិនត្រឹមតែពង្រឹងណាវាយស័ព្ទភាសាអង់គ្លេសរបស់ខ្ញុំប៉ុណ្ណោះទេណា but also improve my English ណា and broaden my outlook ហើយវាថែមទាំងពង្រីកណាធ្វើឲ្យភាសាអង់គ្លេសរបស់ខ្ញុំរឹងមាំណាអូខេហើយធ្វើឲ្យខ្ញុំហ្នឹងណាយល់បន្ថែមណានៅពាក្យគន្លឹះថែមទៀតផងបានន័យថាពង្រឹងភាសាអង់គ្លេសផងហើយធ្វើឲ្យយើងនឹងរឹងមាំផ្នែកនេះកន្លឹះពាក្យពេចន៍ណាបន្ថែមទៀតអោឡុកណាឡុកហ្នឹងប្រែចាក់សោអោខាងក្រៅយើងអត់ប្រែតែអញ្ចឹងដែរយើងប្រែថាកន្លឹះ As a learner of English like me get more benefit by reading newspaper As a learner of English យើងប្រែថាក្នុងនាមជាអ្នករៀនភាសាអង់គ្លេសដូចជាខ្ញុំឃើញទេ like me get more benefit by reading newspaper គឺទទួលបាននៅណាផលប្រយោជន៍ជាច្រើនណា
ដូចជានេះ yeah ដោយសារការអានភាសាអង់គ្លេសនឹងហើយណា yeah I also keep myself well informed with world event and improve my general knowledge I also keep also ដែរផងដែរណាខ្ញុំ yeah បានរក្សាណា yeah ឬក៏បានព្យាយាមធ្វើឲ្យខ្លួនរបស់ខ្ញុំនឹងណាមានលំនឹងណារឹងមាំបន្ថែមណារីកចម្រើនបន្ថែមជាមួយនឹងពាក្យនៃព្រឹត្តិការណ៍ជាច្រើនហើយនឹង and improve my general knowledge ណាហើយនឹងពង្រីកណាចំណេះដឹងទូទៅផងដែរឃើញទេអញ្ចឹងយើងអានកាសែតពង្រឹងចំណេះដឹងពង្រីកចំណេះដឹងណាចំណេះដឹងទូទៅផងដែរណា As a learners of English not only read newspaper but also try to do research more document in English too As a learner of English ក្នុងនាមជាអ្នករៀនភាសាអង់គ្លេសម្នាក់មិនត្រឹមតែណា not only read newspaper but also try to do more research ឃើញទេមិនត្រឹមតែអានទេប៉ុន្តែថែមទាំងណាស្រាវជ្រាវឯកសារផ្សេងណាជាភាសាអង់គ្លេសផងដែរឃើញទេអញ្ចឹងក្នុងនាមជាអ្នករៀនភាសាអង់គ្លេសមិនត្រឹមតែពង្រឹងពង្រីកចំណេះដឹងណាយើងថែមទាំងណាធ្វើការស្រាវជ្រាវណាឯកសារផ្សេងទៀតជាភាសាអង់គ្លេសផងដែរ In conclusion អញ្ចឹងខ្ញុំដាក់សេចក្តីបញ្ចប់ណា I think that those who do not read newspaper like the blind and the deaf អញ្ចឹងណាសរុបមកខ្ញុំគិតថាណា I think that ណា those who do not read newspaper ណាអ្នកដែលមិនបានណាមិនដែលអានអត្ថបទកាសែតគឺប្រៀបបានដូចជាអ្នកណាណាប្រៀបបានដូចជាអ្នក blind and deaf ណាប្រៀបបានដូចជាអ្នកដែលណាគេថាដែលគាត់នឹងមើលមិនឃើញខ្វាក់ឬក៏ថ្លង់ណាអញ្ចឹងពាក្យពេចន៍ជាច្រើនដែលយើងអានកាសែតរាល់ថ្ងៃហ្នឹងគឺវាធ្វើឲ្យយើងភ្លឺច្បាស់ណានៅតថភាពសង្គមណាអញ្ចឹងបើយើងអត់ដែលអានសោះប្រៀបបីដូចជា blind ហើយនឹង deaf អញ្ចឹងណា deaf sorry ណា deaf យើងអត់ដឹងអីទៅសោះណាអត់ដឹងថាពាក្យហ្នឹងគេអភិវឌ្ឍនិងគេ update យ៉ាងម៉េចឃើញទេ so it is advisable for all of us to read newspaper daily ណាអញ្ចឹង so it is ណា so ដូច្នេះយើងទាំងអស់គ្នាគួរតែអានកាសែតជាប្រចាំថ្ងៃ so it is advisable for all of us to read newspaper daily daily ហ្នឹងយើងប្រើថាជាប្រចាំណា newspaper daily ហ្នឹងអានកាសែតជាប្រចាំថ្ងៃ Okay now our writing paragraph is finished this time so next time I try to find the topic and then I try to write to give supporting sentence and the main idea for supporting my main idea okay yes goodbye see you next video